បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសួស្តីសិស្សានុសិស្សទាំងអស់គ្នាវីដេអូមួយនេះគឺជាវីដេអូបង្រៀនមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី5អញ្ចឹងមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី5នេះវីដេអូមួយនេះគឺជាវីដេអូឆ្លើយចម្លើយលំហាត់និងចំណោតតែម្ដងណាបាទហើយលំហាត់នេះគឺនៅក្នុងមេរៀនទី1នៅក្នុងសិភ័យពុំនៅទំព័រទី4អញ្ចឹងហើយបងប្អូនសិស្សានុសិស្សទាំងអស់យើងបើកសិភ័យនៅទំសិភៅពុំនៅទំព័រទី4ចំណងជើងវាគឺនិយាយពីបាទចំណងជើងវានិយាយពីអីគឺនិយាយពីការកិរណីមជ្ឈុំនុពន្ធបាទចុងចំណងជើងក្នុងមេរៀនហ្នឹងគឺការកិរណីមជ្ឈុំនុពន្ធអញ្ចឹងហើយដោយសារក្នុងវីដេអូនេះខ្ញុំអត់បានយកមេរៀនមកបញ្យលទេណាខ្ញុំសូមឆ្លើយចម្លើយលំហាត់និងចំណោតតែម្ដងបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរតោះឥឡូវយើងចាប់ផ្ដើមមើលចំណោតទាំងអស់គ្នាចំណោតអីសំតោបាទចំណោតអីសូមមើលលំហាត់ណាបាទអញ្ចឹងយើងចាប់ផ្ដើមមើលលំហាត់ទាំងអស់គ្នាបាទលំហាត់មានលំហាត់ទី1គឺមាន4លំហាត់គឺលំហាត់កខកខរីឯនៅក្នុងមេរៀនហ្នឹងគឺមានចំណោត2ហើយនឹងលំហាត់4ហ្នឹងណាអញ្ចឹងហើយឥឡូវយើងមើលប្រធានលំហាត់សិនលំហាត់ទី1លំហាត់ទី1គេបញ្ជាយើងគណនាចំនួនមធ្យមនុពន្ធបាទចុងគឺឲ្យលំហាត់ទី1គេបញ្ជាយើងគណនាចំនួនមធ្យមនុពន្ធចុងឥឡូវយើងមើលលំហាត់កគេឲ្យចំនួនមកមាន20តបមក35 35 37តបមក65តបមក0តបមក73មកលំហាត់ខគេថា1000បន្ទាប់មក500បន្ទាប់មក800បន្ទាប់មក600បន្ទាប់មក500ដល់ពេលលំហាត់កនេះគឺ15 300 60 83និង90ដល់ពេលលំហាត់ខនេះ45 620 345 400នឹង130បាទចុងលំហាត់ទី1គឺមានគេឲ្យយើងគណនាចំនួនមធ្យមនុពន្ធអញ្ចឹងធម្មតាយើងមើលដើម្បីគណនាមធ្យមនុពន្ធបានគឺយើងមើលបទបញ្ញត្តិវានៅខាងក្រោមណាតោះតោះឥឡូវយើងចូលទៅមើលបទបញ្ញត្តិខាងក្រោមទាំងអស់គ្នាបាទនេះបទបញ្ញត្តិវាគេដាក់ថាម៉េចនៃបទបញ្ញត្តិមកគេឲ្យមកគេដាក់ថាម៉េចគេដាក់ថាបទបញ្ញត្តិគេឲ្យមកគេដាក់ចំណាំបាទចុងពាក្យដែលនៅក្នុងប្រអប់ហ្នឹងគេដាក់ថាចំណាំហ្នឹងគឺអាហ្នឹងហើយជាបទបញ្ញត្តិរបស់លំហាត់ហ្នឹងណាបើយើងយល់បទបញ្ញត្តិហ្នឹងមានន័យថាយើងអាចធ្វើយើងអាចឆ្លើយឬក៏អាចគណនាលំហាត់ហ្នឹងបានហើយណាតោះឥឡូវយើងមើលបទបញ្ញត្តិគេដាក់ថាចំណាំដើម្បីរកចំនួនមធ្យមនុពន្ធបានដើម្បីរកចំនួនមធ្យមនុពន្ធនៃច្រើនចំនួនយើងចែកផលបូកយើងចែកផលបូកនៃចំនួនទាំងនោះនិងចំនួនតួបូកបាទយល់ទេចុងមានន័យថាម៉េចមានន័យថាប្រសិនបើតួបូកវាមាន5តួបើតួបូកវាមាន5តួយើងត្រូវចែកនឹង5
ដើម្បីរកចំនួនមធ្យមនិពន្ធនៃច្រើនចំនួនយើងចែកផលបូកនៃចំនួនទាំងនោះនឹងតួបូកនៃតួនៃនឹងចំនួនតួបូកយើងចែកនៃចំនួនទាំងនោះនឹងចំនួនតួបូកយើងចែកនៃចំនួនទាំងនោះនឹងចំនួនតួបូកយើងចែកនឹងតួបូកមកវាបាទតោះឥឡូវយើងអានបញ្ញត្តិនឹងយល់ហើយបាទចំនួននេះគឺ นอนี่อัตรายเด้นะคือดักนอนะปន្តែโดยสารខ្ញុំจะเซมาให้นั้นโดยสารខ្ញុំถอดวิดีโอนั้นคือខ្ញុំถอดในក្នុងเอกสารนี่นั้นคือយើងអត់បានកែវាទេណាយើងបានកែចំនួននោះគឺนอดักสระอูនឹងนอណាមិនមែននอទេណាបាទតោះឥឡូវឧទាហរណ៍ឥឡូវយើងមើលឧទាហរណ៍ឧទាហរណ៍ចំនួន จำนวนมัธยมในมาไพ่ดับปีบุญดับคือคือมันอุทธรณ์ตาเลยยังเมื่อจังนี่มุ่นหนึ่งยังโจดาจำหลายยังเมื่ออุทธรณ์เกษรมันยังเมื่อเมื่อข้างเลยมั้งเนี่ยมาไพ่ดับปีบุญให้หนึ่งดับ จังยังเมื่อจำนวนนั้นตาเมียนประมาณยังเมื่อบ่มาเพย์นี้มาตัวดับปีนี้มาตัวบุญนี้มาตัวดับนี้มาตัวจังต่างอ้อเรียนเมียนบุญตัวจังอะไรยังเมื่อยังเมื่อก็ได้มาเพย์ดำใบเกะเนียจำนวน ដើម្បីកិរិយាចំនួនមធ្យមនិពន្ធបានគឺមានន័យថាយើងយកចំនួនទាំងយកចំនួនដែលគេឲ្យនោះមកបូកបញ្ចូលគ្នាបូកបញ្ចូលគ្នាឃើញហើយយើងយកវាមកចែកនឹងតួបូកបោះវាបាទឥឡូវយើងមើលឧទាហរណ៍គេឲ្យខាងលើមិញ20បូកនឹង12បូកនឹង4បូកនឹង10 ចឹងយើងបូកសរុបចូលគ្នាទៅស្មើប៉ុន្មានស្មើនឹង46ចឹងបន្ទាប់ពីយើងបូកយើងបូកទូបូកបញ្ចូលគ្នាឃើញសរុប46 ហើយបន្ទាប់មកយើងយកចំនួន 46 ហ្នឹងមកចែកនឹង 4 ហេតុអីបានជាយើងចែកនឹង 4 យល់ទេហេតុអីបានជាយើងចែកនឹង 4 បានជាយើងយកចែកនឹង 4 ដោយសារតួបូករបស់វានេះតួបូករបស់វានៅខាងមុខនេះគឺមាន 4 នៅខាងលើនេះនេះនេះនៅខាងមុខហើយនៅខាងលើណានៅខាងមុខ 46 នេះប៉ុន្តែផ្នែកខាងលើអញ្ចឹងយើងមើលតួបូករបស់វាគឺមាន 4 តួ 20 នេះ មកតួ 12 នេះមកតួទៀតវា 2 តួណា 4 នេះបូកនឹង 4 នេះមកតួទៀតវា 3 តួ បូកនឹង 10 នេះទៀតវា 4 តួ អញ្ចឹងហើយដល់ពេលយើងបូក 4 តួបញ្ចូលគ្នាឃើញសរុប 46 តបមកយើងយកចំនួនសរុប 46 ហ្នឹងមកចែកនឹងតួបូក បើយើងបូក 4 តួមានន័យថាយកចំនួនបូកសរុបឃើញហ្នឹងមកចែកនឹង 4 បើយើងបូកជាមួយនឹងចំនួនដែលមាន 5 បើយើងបូក 5 តួយើង បូកឃើញសរុបយកចំនួនសរុបនោះមកចែកនឹង 5 តួបើយើងបូកចំនួននឹង 6 តួពេលបូកឃើញសរុបយកចំនួនសរុបនោះមកចែកនឹង 6 តួបាទអញ្ចឹងបើយើងបូកប្រមាណតួយើងត្រូវយកចំនួនសរុបនោះមកចែកនឹងប៉ុណ្ណឹងតួដែរបាទតួនេះបាទដូចឧទាហរណ៍ហ្នឹងដូចឧទាហរណ៍ជាគំរូអញ្ចឹងគឺគេបូកនឹង 4 តួ គឺ 20 ហ្នឹងមក តួ 12 នេះមក តួ 4 នេះមក តួ 10 នេះមក តួ ទៀត ចុង សរុប ទៅ វា 4 តួ 4 តួ បូក សរុប ចូល គ្នា ទៅ ឃើញ 46 ចុង យក 46 នេះ មក ចែក នឹង 4 ចែក នឹង 4 នឹង មាន ន័យ ថា ចែក នឹង តួ បូក របស់ វា គឺ 4 តួ ចុង ចែក ទៅ គឺ ឃើញ ស្មើ នឹង 11.5 បាទ ចុង តោះ ឥឡូវ យើង មើល ឧទាហរណ៍ នឹង ហើយ យើង ចូល ទៅ មើល ចម្លើយ ដើម្បី ករណី ទាំង អស់ គ្នា តើឥឡូវយើងករណីលំហាត់កគេថាករណីចំនួនមធ្យមនិពន្ធចង់របៀប
របៀប គណនា មធ្យម និពន្ធ គឺ ដូច ឧទាហរណ៍ នេះ ដូច ឧទាហរណ៍ ខាង លើ អញ្ចឹង បើ ចំនួន នៅ ក្នុង លំហាត់ នោះ គេ ឲ្យ ចំនួន មក ប៉ុន្មាន តួ យើង ត្រូវ យក ចំនួន តួ នោះ បូក ចូល គ្នា ឃើញ សរុប តបតាម មក យក ចំនួន សរុប នោះ មក ចែក នឹង តួ បូក របស់ វា តា ឥឡូវ យើង មើល លំហាត់ ក អ 20 3 20 35 37 65 0 2 និង 73 អញ្ចឹង យើង មើល លំហាត់ ក យើង មាន ប្រមាណ តួ 1 2 3 4 5 6 បាទ អញ្ចឹង មាន 6 តួ 1 2 3 4 5 6 បាទ អញ្ចឹង មាន 6 តួ ណា បាទ អញ្ចឹង មាន 6 តួ អញ្ចឹង បាទ មាន 6 តួ អញ្ចឹង យើង បូក មក ហើយ ហេតុ បាន គេ ដាក់ ថា តែ 5 តួ ហេតុ អី ហេតុ អី បាន ជា គេ ដាក់ តែ 5 តួ ដោយសារ តួ បូក ទាំង អស់ វា មាន 6 6 តួ បូក ហេតុ អី បាន ជា គេ ដាក់ ថា មាន តែ 5 តួ ឆ្ងល់ អត់ បាន អញ្ចឹង បាន ជា គេ ដាក់ ថា មាន 5 តួ ដោយសារ អី ដោយសារ តួ លេខ 0 នេះ តួ លេខ 0 នៅ ពេល ដែល យើង បូក ទៅ គឺ នៅ តែ 0 ដ ដដែល ទេ វា អត់ កើន ទេ វា អត់ កើន ចំនួន ទេ ណា ដូច ថា 3 បូក 0 ឃើញ មែន ឃើញ តែ 3 ដដែល ហ្នឹង ធ្វើ ត្បិត តែ វា ជា តួ បូក 1 ដែរ ប៉ុន្តែ តួ បូក ហ្នឹង គឺ បូក ទៅ វា អត់ កើន ចំនួន ទេ អញ្ចឹង បើ អត់ កើន ចំនួន ទេ គឺ គេ យក តែ 5 ទេ ណា គេ យក តែ 5 តួ បូក ទេ បាទ ក្នុង ករណី តួ បូក នឹង ជា លេខ 0 ណា តែ បើ តួ បូក នឹង ខុស ពី 0 បើ តួ បូក នឹង ខុស ពី 0 បើ យើង តួ បូក នឹង ខុស ពី 0 មាន ន័យ ថា តួ បូក របស់ វា គឺ 6 តួ ត្រូវ ចែក នឹង 6 តួ តែ បើ តួ បូក នឹង ជា ចំនួន លេខ 0 វិញ គឺ គេ ចំនួន លេខ 0 នឹង គឺ បើ តួ បូក នឹង ជា ចំនួន លេខ 0 គឺ តួ បូក នឹង គេ អត់ រាប់ ចំនួន លេខ 0 មួយ តួ នឹង គឺ គេ អត់ រាប់ បញ្ចូល ថា ជា តួ អត់ រាប់ បញ្ចូល ជា តួ បូក ទេ ណា ដោយសារ ចំនួន ដោយសារ លេខ 0 នេះ វា បូក ទៅ គឺ អត់ កើន ចំនួន ទេ អញ្ចឹង តួ យើង រាប់ ទៅ វា 6 តួ មែន នេះ 20 នេះ មួយ តួ 35 នេះ មួយ តួ 37 នេះ មួយ តួ 65 នេះ មួយ តួ 0 នេះ មួយ តួ 73 នេះ មួយ តួ ប៉ុន្តែ តួ បូក លេខ 0 នេះ គឺ គេ អត់ រាប់ ទេ ណា ដោយសារ អី ដោយសារ តួ បូក លេខ 0 នេះ វា ជា ចំនួន 0 អញ្ចឹង បូក ទៅ អត់ កើន ចំនួន ទេ នៅ តែ ចំនួន ដដែល ទេ អញ្ចឹង ហើយ បាន តួ បូក គេ អត់ រាប់ ទេ គេ អត់ គិត ទេ ណា អញ្ចឹង គេ គិត តែ 5 តួ បូក ទេ ណា បាន អញ្ចឹង ហើយ តើ ឥឡូវ យើង គឺ យក 20 បូក 35 បូក នឹង ដើម្បី គណនា ចំនួន មធ្យម និពន្ធ គឺ យើង ត្រូវ ដបង យើង ត្រូវ បូក បញ្ចូល គ្នា បាទ យក ចំនួន ដែល គេ ឲ្យ នៅ ក្នុង លំហាត់ ហ្នឹង យក មក បូក បញ្ចូល គ្នា បូក បញ្ចូល គ្នា ឃើញ សរុប ហើយ តទៅ មក យក ចំនួន សរុប ហ្នឹង មក ចែក នឹង តួ បូក របស់ វា ហើយ យើង មើល មក យើង បូក បញ្ចូល គ្នា ទៅ គឺ ឃើញ ចម្លើយ សរុប 230 ចុង យក ចម្លើយ 230 ហ្នឹង មក ចែក នឹង 5 ហេតុ អី បាន ជា យើង អត់ ចែក នឹង 6 ដោយសារ អី ដោយសារ តួ បូក លេខ 0 នេះ គឺ គេ អត់ រាប់ ទេ ណា អត់ គិត ទេ តួ បូក លេខ 0 នេះ គេ អត់ គិត ថា ជា អត់ រាប់ ថា 1 តួ បូក ទេ ដោយសារ អី ដោយសារ តួ បូក លេខ 0 នេះ គឺ នៅ ពេល ដែល យើង បូក ទៅ គឺ វា អត់ កើន ចំនួន ទេ អញ្ចឹង ហើយ គឺ តួ បូក យើង រាប់ តែ 5 តួ ទេ យើង គិត តែ 5 តួ ទេ ណា តែ បើ កន្លែង លេខ 0 ហ្នឹង បើ តួ បូក កន្លែង លេខ 0 ហ្នឹង ខុស ពី 0 ដូច ជា 1 ចាប់ ពី 1 ឡើង ទៅ គឺ គេ ចាប់ ផ្ដើម រាប់ វិញ ណា បាទ គេ ចាប់ ផ្ដើម រាប់ គេ ចាប់ ផ្ដើម គិត វិញ គិត ថា 6 តួ វិញ តែ បើ តួ បូក តួ បូក នឹងគឺ ជា ចំនួន លេខ 0 គឺ គេ អត់ ចាប់ គេ អត់ គិត ទេ ណា
គេគិតតែ5តួទេគឺ1 2 3 4 5រីឯលេខ0នេះគឺគេអត់រាប់គេអត់គិតថាគេអត់រាប់គេអត់គិតថា1តួបូកទេណាគេអត់គិតតួបូកបញ្ចូលទេណាហេតុអីបានជាគេអត់គិតចូលដោយសារឯងដោយសារវាជាចំនួនលេខ0អញ្ចឹងបើវាជាចំនួនលេខ0នៅពេលដែលយើងបូកទៅគឺវាអត់កើនចំនួនទេណាចឹងហើយបានគេគិតតួបូកគេគិតតែ5តួបូកទេបាទត្រចាំណាកន្លែងហ្នឹងបាទប្រសិនបើបងប្អូនសិស្សានុសិស្សទាំងអស់ជួបលំហាត់បែបហ្នឹងបងប្អូនទាំងអស់ត្រូវបូកបញ្ចូលទាំងអស់ពេលដែលបូកបូកបញ្ចូលទាំងអស់ប៉ុន្តែដល់ពេលដែលយើងចែកនឹងតួបូកគឺយើងចែកតែតួបូកណាដែលពេលដែលយើងចែកនឹងតួបូកគឺយើងចែកតែតួរាប់ចាប់គិតតែតួបូកណាដែលខុសពី0បានហើយណាបើវាមានបើតួបូកនឹងជាលេខ0គឺយើងអត់គិតទេណាយើងគិតតែចំនួនតួបូកដែលខុសពី0ទេណាត្រូវចាំណាបានបាទចុងយើងចែកនឹង5តួបូកទៅគឺឃើញ46តាមពិតត្រូវ6តួបូកប៉ុន្តែតួបូកជាលេខ0អញ្ចឹងគឺអត់ចាប់រាប់គិតទេណាអត់ចាប់រាប់បញ្ចូលទេតោះឥឡូវយើងចូលដល់លំហាត់ខម្ដងបាទលំហាត់ខមាន1500 860 600ហើយនិង500អញ្ចឹងមានប្រមាណតួ1 2 3 4 5អញ្ចឹង5តួអញ្ចឹងបើ5តួយើងគណនាចំនួនមជ្ឈមនៅពន្ធវាគឺយក1000បូក500បូកនឹង800បូកនឹង600បូកនឹង500ស្មើនឹង3400បូកសរុបទៅគឺឃើញ3400ឃើញ3400នេះយើងយក3400នេះមកចែកនឹងតួបូករបស់វាគឺមាន5តួ1 2 3 4 5អញ្ចឹងចែកនឹង5តួចែកនឹង5ទៅគឺបានចម្លើយស្មើ680បាទតោះឥឡូវយើងចូលដល់លំហាត់គើម្ដងលំហាត់គោក៏ធ្វើដូចគ្នាដែរឲ្យតែគណនាមជ្ឈមនិពន្ធគឺធ្វើតាមអញ្ចឹងទាំងអស់ណាអញ្ចឹងអានេះ15នេះមួយតួ300នេះមួយតួ2តួ3តួ60នេះ3តួ83នេះ4តួ0នេះមួយតួប៉ុន្តែខ្ញុំបានបញ្យល់ខាងលើមិញហើយថាកាលណាតួបូកវាជាកាលណាតួបូករបស់វាជាចំនួនលេខ0ទៅអញ្ចឹងគឺគេអត់ចាប់រាប់អត់ចាប់គិតអត់ចាប់រាប់ទេអត់ចាប់អត់គិតទេណាអត់គិតថាតួអត់គិតអត់គិតរាប់បញ្ចូលទេណាអញ្ចឹងយើងមើលមក1 2 3 4 5 6 6តួបូក6តួបូកប៉ុន្តែយើងសង្កេតឃើញមើលយើងសង្កេតឃើញតួបូកលេខ0នេះតួបូកលេខ0នេះជាលេខ0អញ្ចឹងបើតួបូកជាលេខ0នេះគឺយើងអត់ចាប់រាប់បញ្ចូលទេណាអញ្ចឹងយើងរាប់បញ្ចូលតែ5តួបូកទេណាគឺ1 2 3 4 5ប្រលេខ0នេះគឺជាមួយតួបូកដែរប៉ុន្តែគេអត់រាប់បញ្ចូលគេអត់រាប់បញ្ចូលតួបូកទេណាគេអត់រាប់បញ្ចូលតួបូកទេដោយសារតួបូករបស់វាជាលេខ0ទៅទេបើតួបូកវាខុសពី0ដូចជា10ដូចជាអីហ្នឹងអាហ្នឹងគឺគេចាប់ផ្ដើមរាប់បញ្ចូលណាតែបើតួបូកវាជាលេខ0គឺគេអត់រាប់បញ្ចូលទេគឺគេរាប់តែតួបូកដែលខុសពី0ទេណាបាទអញ្ចឹងយកឥឡូវយើងមើលទៅវាសង្កេតទៅឃើញ5តួអញ្ចឹងយើងយកមកបូកចូលគ្នាមក15បូក300បូកនឹង60បូកនឹង83បូកនឹង0បូក90អញ្ចឹងដល់ពេលដែរគេបូកទាំងលេខ0នឹងដែរប៉ុន្តែដល់ពេលគេចាប់ផ្ដើមរាប់តួបូកគេរាប់គិតតែ5តួទេលេខ0នេះគេអត់រាប់បញ្ចូលតួបូកទេណាដោយសារវាជាលេខ0ណាដោយសារតួបូកវានឹងជាលេខ0អញ្ចឹងគេអត់រាប់បញ្ចូលទេណាប៉ុន្តែនៅពេលដែលគេបូកបញ្ចូលគ្នាគឺគេបូកបញ្ចូលទាំងលេខ0នឹងដែរបាទតើឥឡូវយើងបូកបញ្ចូលទៅគឺឃើញចម្លើយសរុប548តើពេលឃើញចម្លើយ548យកវាមកចែកនឹង5តួបូកត
tam pat 6 tu bok pantae tu bok lich so ni keu ke at rob banchol de na bat chong chai nang 5 te keu khoen jamlai sma nang 109.6 bat a nang jamlai lomhat ko ala ala jeung chou da lomhat kho mdaong lomhat kho 45 bok nang 620 bok nang 345 bok nang 400 bok nang 130 ចឹង យើង រាប់ មក មាន ប្រមាណ តួ បូក បាទ 1 2 3 4 5 ចឹង មាន 5 តួ បូក ចឹង មក មាន 5 តួ បូក យើង បូក ចូល គ្នា ឃើញ ចម្លើយ សរុប គឺ 1540 ឃើញ ចម្លើយ សរុប 1540 យើង យក 1540 នឹង មក ចែក នឹង 5 ចែក នឹង 5 តួ បូក Chạy nhạc pram nâng cứ chạy nhạc tù bộ bảo viết cứ pram Chẳng dương chạy nhạc pram Chẳng dương chạy nhạc pram tù bộ tới cứ khơn chùm lái Sma nâng bay rối pram bay Bà chẳng lùm hạt có cho bằng nâng Lùm hạt tì mũi cứ cho bằng nâng Lùm hạt tì mũi dương cứ miên tài Chạp bì có lô hốt đò khơ Lấy dương chô đò ក្នុងមេរៀននឹងគឺមានលំហាត់ទី 1 ចាប់ពីកលរហូតដល់ខហើយនឹងចំណោត 2 តោះឥឡូវយើងចូលដល់ចំណោតតោះឥឡូវយើងមើលប្រធានចំណោតប្រធានចំណោតគេថាម៉េចប្រជាពលរដ្ឋនៅខុំ 1 មានចំនួនកើនឡើងតាមឆ្នាំជាបន្តបន្ទាប់ដូចខាងក្រោមបាទតោះឥឡូវយើងមើលគេមើលក្នុងតារាងបាទ ចំណោតទី 1 ចំណោតទី 1 ហ្នឹងគឺតកតងនឹងការករណីមធ្យមនុពន្ធដដែលហ្នឹងករណីដូចយើងធ្វើលំហាត់ខាងលើអមាញ់ដដែលអញ្ចឹងតែឥឡូវយើងមើលឆ្នាំទី 1 ឆ្នាំទី 1 កើនបាន 95 នាក់ ឆ្នាំទី 2 កើនបាន 80 នាក់ ឆ្នាំទី 3 កើនបាន 74 នាក់ អញ្ចឹងទាំងអស់មានប្រមាណ ឆ្នាំ 3 ឆ្នាំ បាទអញ្ចឹងគេសួរថាម៉េច សំណួរគេសួរក្នុងចំណោតហ្នឹងគេថាតើ ក្នុង 1 ឆ្នាំ ប្រជាពលរដ្ឋ នៅ ឃុំ នោះ កើន ជា មធ្យម បាន ប៉ុន្មាន នាក់ បាទ កាលណា សំណួរ គេ សួរ ថា កាលណា សំណួរ គេ សួរ ចង់ ដឹង ចំនួន ជា មធ្យម មាន ន័យ ថា ចំណោត នឹង គឺ តកតង នឹង ការ ករណី មធ្យម នុពន្ធ នឹង ហើយ ណា ចង់ មធ្យម នុពន្ធ គឺ មាន ន័យ ថា គឺ យើង រក ចំនួន ជា មធ្យម ពាក្យថាករណីចំនួនមធ្យមនុពន្ធហ្នឹងគឺមានន័យថាយើងករណីរកចំនួនជាមធ្យមអញ្ចឹងចំណោតយើងចំណោតទី 1 គេសួរតើតើសួរថាកើនជាមធ្យមបានប៉ុន្មានអ្នកអញ្ចឹងមានន័យថាគេសួរចង់ដឹងចំនួនជាមធ្យមហើយអញ្ចឹងបើគេសួរចង់ដឹងជាចំនួនជាមធ្យមមានន័យថាចំណោតហ្នឹងគឺតកតងនឹងការករណីមធ្យមនុពន្ធហ្នឹងហើយណាតើឥឡូវយើងមើល ប្រធានចំណោតទី 2រថយន្ត 9គ្រឿងអញ្ចឹងរថយន្ត 9គ្រឿងដឹកស្រូវចូលឃ្លាំងក្នុងនោះមានរថយន្ត 5 គ្រឿងដឹកស្រូវ36បាវក្នុង 1 បាវក្នុង 1 បាវក្នុង 1គ្រឿងបាទសុំតោះក្នុង 1 គ្រឿងនឹងរថដឹក ដឹកស្រូវ36បាវក្នុង 1 គ្រឿងអញ្ចឹង 1 គ្រឿងដឹកស្រូវបាន 36បាវ ហើយរថយន្តហ្នឹងគឺមាន 5 គ្រឿងណា រថយន្តទាំងអស់វាមាន 9 គ្រឿង ប៉ុន្តែគេនិយាយថាអា 5 គ្រឿងទៀតហ្នឹងគឺដឹកស្រូវក្នុង 1 បាវ ដឹកស្រូវ 36បាវក្នុង 1 គ្រឿង ក្នុង 1 គ្រឿងហ្នឹងដឹកបាន 36បាវហ្នឹង សម្រាប់ក្នុងឡានសម្រាប់និយាយពីឡាន 5 គ្រឿងហ្នឹង និយាយ 2 ឡាន 5 គ្រឿង ហ្នឹង គឺ ក្នុង 1 គ្រឿង វា ដឹក បាន 36 បាវ ណា ហើយ រថយន្ត វា ទាំង អស់ គឺ 9 គ្រឿង គេ និយាយ ថា រថយន្ត 9 គ្រឿង ប៉ុន្តែ គេ និយាយ ថា រថយន្ត 5 គ្រឿង ទៀត គឺ ដឹក ស្រូវ ក្នុង 1 គ្រឿង ដឹក បាន 36 បាវ និង រថយន្ត 4 គ្រឿង ទៀត នេះ អញ្ចឹង គេ និយាយ ឲ្យ 5 គ្រឿង ឥឡូវ គេ និយាយ ឲ្យ 4 គ្រឿង ម្ដង អញ្ចឹង ឲ្យ 4 គ្រឿង ទៀត ដឹក ស្រូវ ដឹក នំស្រូវ 45 បាវក្នុង 1 គ្រឿង អញ្ចឹង
a buôn kêu nó đặt bàn sai sập ram bái không mà kêu hai cái xưa sum nô cái xưa ta ta rồi chôn mùi kêu đặt sau chi mặt súng bàn phần màn bàn chấm luôn phần màn bài trong chấm nào tì tì nâng co kẹt ở kẹt đầu nâng rock mặt súng nông ao tai cái ao tai sum nô cái xưa ao tai sum nô cái xưa trong đăng chụp chấm luôn chi mặt súng mình nên tha chấm nào nâng cứ kẹt đầu nâng cá cá rock mặt chum nó bốn là ngay nhá, hỏi mặt chum nó bốn, dân đăng hỏi cứ dân bột bột chum nó nằm chỗ kia, chạy trong tù bột bảo vì màu, tỏ lấy, có mọi khách tôi giúp dân mơ chum lại, hỏi đã tỏ lấy dân mơ chum lại thì mùi, rốt chum nôn bởi chi chun, rốt chum nôn bởi chi bởi rốt, càng chi mặt chum khăn ông mùi chân nằm mùi chân nằm, tỏ lấy dân mơ, chân nằm thì mùi bàn càng bàn càng sập rằm nét, chúng ta đi bay 80 nè, chúng ta đi bay 74 nè, trong việt miền bay chúng ta, trong dân dục chúng ta đi mũi bộ ở chấm nôn manu nơi chúng ta đi mũi bộ chấm nôn manu chúng ta đi bay bộ chấm nôn manu cả nơi chúng ta đi bay đi máu khơi chấm lại giờ đó, tổ máu chạy những bay tù bộ này, từ xa việt can bay chúng ta, mà can bay chúng ta tù bộ bởi vì bay dân tài chạy những bay này tỏ lại dân mơ bầm ăn như thế. Bà trong đi bột máu cao sập rám bột bạch sắp bột năng chật sập buồn trong khơi chùm lại sập rộp mán chùm lại sập rộp cứ pi rồi sai sập rộp buồn trong pi rồi sai sập rộp buồn tập máu dân dục pi rồi sai sập rộp buồn năng tự chạy những tù bột bò viết cứ miên bày tù mùi pi bày bà nó chạy những bày dòng trong chai những bay tới cứ bây giờ đặt từ bốn những đặt bàn phòng bay đón phòng bay bay đón thì buôn đọ mà thì buôn sờ sốn tôi mới tới lệ lịch phòng buôn máu những đặt bàn bay đón phòng buôn trong lấy những chai đầy nữa tò lấy nó cứ phần ăn vịt thí thì thôi bị chờ chẳng tò lấy dùng mờ rồi bịp chải cứ dùng từ xe là bà lấy những bột để chai bột để nhá tò rốt phở bột chấm nôn prachi prot tang bay chnam, chong chnam ti mui, kaisa pram chnam ti pi, bat sub chnam ti bay, chất sabuan, chong bok zero tek kuin, piroi sai sapram buon net. Tama rok a rok tim nun prachi, perot, kan chim at sum, kanom chnam chnam, chong, kana yung rok chim at sum, yung trai yok tim nun, dai yung bok kuin zero nung machai nung tu bok bavir, chong ni chai nung bay, ku ban, kuin jim lai, pat sub bay net. Chong yu chlai tam. Chlai tha chum nôn pra chi po rốt kàn chi mặt xung khnong mạch nam cứ 87 nè bạc chong chum lai chum nào tì mũi cứ miền tập bản nắng ta lấy dương mơ chum nào tì pìm đồng bạc chong sâu mập hay tốc lại ní đài ná đồ xa khnhâm ta xê lê khâu ná ta xê lê bày tam bất chum nào dương cứ miền tập chum tập pì thì chúng à cái lại lịch bay nó cứ dân sôm phục mai bằng pon từng học ní hay từng sơ sàn từng sơ từng học ní sôm cài nữa cài cái lại nó cứ mình men chỉ lịch bay tới cứ chấm nọt lịch pi thì nữa bạt là xa tại khi nhom sơ sơ tới cứ về chỉ làm vài lịch bay nữa tạm bớt chấm nọt nó cứ chấm nọt lịch pi thì nữa tò trong sôm chia sai cái lại nó vẫn tay nhá tò lấy chấm nọt thì pi dân dược rồi cái rốt chấm nôn sau chi mặt sum đại rốt chun ni mũi đặc bản trong giờ lấy dùng mờประมาณ vị thí đạtประมาณ vị thí giờ dân đăng á giờ đạt dân đặc bản à ní rốt chun ní đặcประมาณ kêu rốt chun pram kêu ní cứ không mà kêu đặc bản sam sập mũi bài rốt chun sờ rộp tăng ao việt bẩm buồn kêu vận tải គេនិយាយប្រាប់ថាអា5គ្រឿងទៀតហ្នឹងក្នុងមួយគ្រឿងវាគឺដឹកបាន36បាវអញ្ចឹងយើងយក36បាវក្នុងមួយគ្រឿងនេះមកគុណនឹង5គ្រឿងសិនណាគុណមកឃើញចម្លើយមកមកឃើញចម្លើយបើយើងបូកក៏បានដែរប៉ុន្តែបើបូកទៅវាវែងពេកណាព្រោះដោយសារតួបូកហើយនឹងតួគុណគឺធ្វើដូចគ្នាដូចថាឥឡូវ
36 bok 5 dong bok bjol khnie ning 5 dong ko khoeng jamlai 180 doch khnie tadal da chang ke khchil tver bok te vi veng vi veng ha vi chran chang ke ke yok 36 kun ning 5 tae mdong mien ni tha 36 bok ning 36 chumnuon 5 dong chang ha ke khchil bok bjol khnie veng yu ke thua chi kun tae mdong chang kun ning bok ke khoeng doch khnie na pru da sai da sa vi chi chumnuon dong chăng yo 36 knong ma kreung knong ma kreung dak ban 36 bau hai rut yon nung keu vi men 5 kreung chăng jeung yok 36 kun nung 5 kreung teu khoeng 180 bau a nung chpuoh rut yon 5 kreung ta lai jeung meu rut yon 4 kreung mdong 4 kreung knong ma kreung vi dak ban 45 bau chăng dân dục sai sập ram bao bốc sai sập ram bao bốc sai sập ram bao chấm nuôn buôn đón có khơi chấm lái mà rồi tạt có khơi chấm lái mà rồi tạt sập năng đôi khi thì đã đây nữa hai bờ dân dục sai sập ram bốc sai sập ram chấm nuôn buôn đón vì về anh về hai vị tràn chẳng nói ban cái dục sai sập ram năng cùng tạm đòn cùng năng chấm nuôn đòn cứ vì buôn buôn kướng chấm nuôn kướng buôn kướng hai bờ bốc có bốc năng buôn đài buôn đòn này chẳng dục vì tự côn đang buồn tại một đòn đầm bay ở lươn chiên đó trong dân côn tới khơi mà rồi tài được khné chẳng ai vô cả Paul Bo tiền pi nướng mà rồi tài bột nướng mà rồi tài nướng máu khơi chậm lại sờ rộp tiền ó bay rồi học sập trong khơi bay rồi học sập nướng tập máu làn tiền ó nướng cứ vì mình buồn buồn cường trong dân vô bay rồi học sập bài nướng mà chạy trong buồn buồn má đambei rok matchum na pon vi na đambei rok chum srau chi matchum chong chai tới គឺ ban đak 4 dong 9 4 dong 36 36.360 tle mao chai ban đak 0 dong bat chong lech chai dai ta la jeung mơ robiep robiep chlai mdong rok chumnuon srau dal rutjon đak ban 5 kreung tbong jeung rok chumnuon srau đak ban 5 kreung san bat chong 5 kreung គឺ jeung yok jeung dương thua đối cho praman vị thi khăng lơ tới đại nó phần còn ta dương tư xê là ba lệch nướng là ba lệch bá đề nhé trong xam sập mùi bá của nâng pram kriêng á rồi nông mà kriêng đặc bàn xam sập mùi bá xam sập mùi bá trong côn tới cái khơi chấm lại mà nông mà rồi bát sập bá anh đang chấm lại rồi dương là pram kriêng nữa sập tới cái khơi mà rồi bát sập bá tao mau dương rok chấm nuôn sợi đại rồi dương đặc bàn rồi dương đặc buồn kriêng chúng ở buôn kêu này cứ khơi chụp lại dục sai sập pram bài quân nâng chấm nôn buôn kêu này mà kêu viết đặc bàn sai sập pram bài trong quân buôn kêu máu khơi chụp lại mà rồi bắt sập bài đi cái này tập máu rốt chấm nôn sau đài rốt chân đặc bàn pram buôn kêu trong pram kêu bàn bắt sập mà rồi bắt sập bài áp buôn kêu tiếp bàn mà rồi bắt sập bài thì trong áp bột châu kia tới ban khơi sập sập sầu tiền phẩm buồn kêu nữa trong pram kêu đặc ban rồi bắt sập bài bột nâng buồn kêu đặc ban rồi bắt sập bài tiếp trong bột tới khơi bày rồi học sập bài tao mau rốt chấm nuôn sầu chi mật sum đài rốt chân đi mui đặc ban trong đâm bày rốt chấm nuôn chi mật sum bán cứ dân tao vô chấm nuôn đại dân bột sập tang 9 kreung nung khoeng 360 bau nung yo ma chai nung 9 kreung ma ba chai te ke khoeng 40 bau chong jeung chlai tha chumnuon srau chi matsum dai rutjun dak rutjun ni muoy ni muoy dak ban keu 40 bau ba chumnaot lomhat hai nung chumnaot ni ko dol ti banchop hai hai video ni rieng veng bantech dai na sa khnyom pjol rieng pjol na yu na ban chong okun puk mae bong bon tngo khnie hai nang sasa no sas tngo khnie da ban meul video muoy ni tang pa dam lohot dol chop hai pasan ba kontrol video muoy ni hai nang pinh chat video muoy ni som complete chuoy choch like choch share hai nang choch subscribe khang kraom video muoy ni hai nâng rụp cần đăng khẳng kram video ní đâm bay tụ tụ bàn video mê riêng bàn to tiết bạc xô mọc cùng.